Villa Prince ចំនួនថ្មីដែលមានតែ4ប៉ុណ្ណោះដែលពុំធ្លាប់មានទេនៅក្នុងគម្រោង The Star Diamond។ ចាសសូមជម្រាបសួរអតិថិជនទាំងអស់គ្នាសម្រាប់ Villa Prince ចំនួនថ្មីដ៏ទាន់សម័យនិងពេញនិយមទាំង4ដែលស្ថិតនៅខាងក្រោយនាងខ្ញុំនេះក្រៅពីទីតាំងថ្មីហើយជាប្រភេទផ្ទះចំនួនថ្មីចុងក្រោយគេយើងក៏មានជាការផ្ដល់ជូន promotion ជាពិសេសថ្មីព្រមទាំងទិញរួចហើយឆាប់បានចូលស្នាក់នៅផងដែរហើយបើនិយាយអំពីទំហំផ្ទះនីមួយៗវិញណាធំទូលាយស្រឡះល្អមែនតែនអ្នកដែលស្រឡាញ់ផ្ទះសល់ដីធំគឺដឹងតែអែបតែម្ដង ដែលមានរចនាបថថ្មីខុសប្លែកពីវិឡាព្រិនចំនួនមុនគឺស្អាតប្លែកតែម្ដង ជាពិសេសស្ថិតនៅក្នុងគម្រោង The Star Diamond នៅតាមបណ្ដោយផ្លូវ60ម៉ែត្រដែលមានសក្តានុពលកំពុងមានសន្ទុះអភិវឌ្ឍយ៉ាងខ្លាំងហើយបើមើលពីរូបរាងខាងក្រៅគឺមានភាពប្រណិតពោរពេញដោយកិត្យានុភាពស្ថិតនៅទីតាំងល្អតម្លៃគឺរឹតតែល្អទៀតអញ្ចឹងនៅក្នុងថ្ងៃនេះនាងខ្ញុំនឹងនាំបងបងទៅទស្សនាផ្នែកខាងក្នុងនៃវិឡាព្រិនចំនួនថ្មីនេះថាតើទាន់សម័យនិងមានមុខងារអ្វីខ្លះសូមអញ្ជើញ។ បងបងមានដឹងអត់សម្រាប់វិឡាព្រិនចំនួនថ្មីនេះហាត្រូវបានសាងសង់ឡើងដើម្បីបំពេញតាមតម្រូវការរបស់អតិថិជនស្ទើរតែ90%រួចទៅហើយហើយកាន់តែស័ក្តិសមបំផុតសម្រាប់បងបងដែលមានសមាជិកគ្រួសារច្រើនហើយចំណុចសំខាន់ពិសេសមួយទៀតនាពេលបច្ចុប្បន្នពិតជាទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងហើយលក់ដាច់ខ្លាំងបំផុតផងដែរវិឡាព្រិនចំនួនថ្មីនេះហាមានទំហំផ្ទះរហូតដល់ទៅ11ម៉ែត្រគុណនឹង15.6ម៉ែត្រហើយបើនិយាយអំពីចំណតរថយន្តវិញគឺធំទូលាយមានបន្ទប់គេងចំនួន5បន្ទប់ទឹកដល់ទៅ6និងវេរ៉ង់ដាបន្ទប់មេគ្រួសារពិតជាធំទូលាយនិងផ្ដល់ភាពឯកជនភាពដល់ម្ចាស់ផ្ទះមានបន្ទប់គេងរបស់ប៉ាម៉ាក់នៅជាន់ផ្ទាល់ដីទៀតផងជាមួយនឹងរចនាបថទំនើបទាន់សម័យរួមជាមួយនឹងមុខងារទំនើបទំនើបទាំងផ្នែកខាងក្នុងនិងផ្នែកខាងក្រៅហើយបាននិយាយអំពីបរិវេណនិងគ្រប់បន្ទប់គេងដ៏ធំទូលាយវិញណាត្រូវបានរចនាឡើងដោយភាពច្នៃប្រឌិតខ្ពស់និងគិតគូរយ៉ាងល្អិតល្អន់មែនទែនដើម្បីផ្ដល់ជូនលោកអ្នកនូវបទពិសោធន៍នៃការរស់នៅដ៏ប្រណិតស័ក្តិសមជាមួយនឹងការរស់នៅដ៏ទំនើបស៊ីវិល័យពោរពេញទៅដោយប្រណិតភាពនិងភាពទាន់សម័យបើតាមបទពិសោធន៍របស់អតិថិជនគាត់ស្រឡាញ់វិឡាព្រិននេះខ្លាំងគឺដោយសារនៅជាប់ផ្ទាល់ដីនិងបន្ទប់ទទួលភ្ញៀវបរិវេណញ៉ាំអាហារបរិវេណមីនីបាជាមួយនឹងបរិវេណចង្ក្រានបាយគឺផ្សារភ្ជាប់គ្នាបានល្អមែនទែនហើយអ្វីដែលកាន់តែពិសេសនោះគឺកញ្ចក់បង្អួចធំធំត្រឡះល្អទាញពន្លឺថ្ងៃចេញចូលបានគ្រប់គ្រាន់ហើយមានកម្រាស់ក្រាស់សុវត្ថិភាពខ្ពស់ជាពិសេសគ្រប់បង្អួចទ្វារកញ្ចក់នៅក្នុងផ្ទះត្រូវបានកែប្រែមកប្រើជាកញ្ចក់កម្រាស់10លីទាំងអស់ហើយជាប្រភេទ Temper Glass ហើយនេះខ្ញុំក៏សូមបញ្ជាក់ផងដែរថារាល់សម្ភារៈដែលផលិតជាសង្ហារឹមស្តង់ដារសម្រាប់ផ្ដល់ជូនអតិថិជនគឺប្រើប្រាស់ជាសន្លឹកក្តារ Aluminum Honeycomb Panel ឬហៅកាត់ថា AHP ជាប្រភេទក្តារអាលុយមីញ៉ូមចំនួនថ្មីដែលកំពុងតែពេញនិយមប្រើប្រាស់សម្រាប់ផ្ទះប្រណិតប្រណិតទាន់សម័យនិងក្តារ PVC foam board ដែលយើងបានគិតគូរទៅលើការពង្រឹងគុណភាពនិងភាពយូរអង្វែងក្នុងការប្រើប្រាស់របស់អតិថិជនមានគុណភាពខ្ពស់ធន់នឹងទឹកការពារសត្វកណ្ដៀរបើនិយាយអំពីគុណភាពក្នុងការប្រើប្រាស់វិញគឺចន្លោះ10ទៅ15ឆ្នាំឯណោះបងបងហើយកុំភ័យបើនិយាយអំពីសង្ហារឹមដែលបំពាក់ជូនវិញណាបងបងកុំបារម្ភផ្ដល់ជូនមួយពេញចិត្តតែម្ដង ចាប់ពីជាន់ផ្ទាល់ដីដែលមានដូចជាសុំទូតាំងសម្ភារៈមួយឈុតតែម្ដង ដែលមានដូចជាសុំជញ្ជាំងតាំងទូរទស្សន៍ទូជំនាញផ្ទះនៅបរិវេណទទួលភ្ញៀវមានទាំងទូស្បែកជើងក្រោមជណ្ដើរទូចង្ក្រានបាយលើក្រោម counter mini bar និងការ៉ូជញ្ជាំងនៅបរិវេណទទួលទានអាហារម៉ាបឡាបូនិងការ៉ូជញ្ជាំងបរិវេណចង្ក្រានបាយសើមទូសម្លៀកបំពាក់បុរសនិងនារីនៅបន្ទប់មេគ្រួសារហើយចំណែកឯនៅបរិវេណចង្ក្រានបាយវិញ បានកែប្រែឲ្យកាន់តែប្រសើរគឺប្រភេទស៊ីនលាងចានពហុមុខងាររីឯបរិក្ខារបំពាក់គ្រប់បន្ទប់វិញគឺជ្រើសរើស model ដែលមានគុណភាពអមជាមួយនឹងការ៉ូម៉ាបដែលមានម៉ូដទាក់ទាញផងដែរវ៉ាវសម្រាប់ Villa Print ចំនួនថ្មីដែលស្ថិតនៅក្នុងគម្រោង The Star Diamond នេះថ្មីទាំងម៉ូដផ្ទះថ្មីទាំងមុខងារប្រើប្រាស់ទំនើបទំនើបគ្រប់បរិវេណទាំងអស់តែម្ដងបងបងហើយអ្វីដែលកាន់តែពិសេសនោះគឺហេដ្ឋារចនាសម្ព័ន្ធនៅក្នុងគម្រោងយើងរៀបចំជាសួនសាធារណៈរហូតដល់ទៅ2 លោកអ្នកអាចសម្រាកលំហែកាយឬក៏ជាកន្លែងហាត់ប្រាណសាធារណៈយើងរៀបចំជាកន្លែងក្មេងលេងសប្បាយៗជាច្រើនមានទាំង Club House មានទូ ATM 24ម៉ោងផ្សារទំនើប Lucky Express ក៏ដូចជាហាងទំនិញដ៏ច្រើនសន្ធឹកសន្ធាប់ជាមួយនឹងផ្ទះប្រកបអាជីវកម្មដ៏មានសក្តានុពលផងដែរហើយអ្វីដែលគេនិយាយតៗគ្នាមិនដាច់ពីមាត់នៅក្នុងដើមឆ្នាំ2025នោះគឺសក្តានុពលនៅជុំវិញគម្រោង The Star Diamond នេះគឺមានសន្ទុះយ៉ាងខ្លាំងជាពិសេសគឺសាលារៀនអន្តរជាតិមន្ទីរពេទ្យក្រុមហ៊ុនពាណិជ្ជកម្មធំធំនិងគម្រោងអភិវឌ្ឍថ្មីថ្មីជាច្រើនជាពិសេសនោះគឺប្រលានយន្តហោះអន្តរជាតិមរតកតេជោត្រៀមនឹងដំណើរការនៅក្នុងប្រមាណខែខាងមុខនេះហើយចា៎ គួរបញ្ជាក់ផងដែរថាសម្រាប់វីឡាព្រានចំនួនថ្មីនេះមានតែ4ប៉ុណ្ណោះដែលមាននៅក្នុងគម្រោង The Star Diamond សម្រាប់បងបងដែលមានចំណាប់អារម្មណ៍ឬក៏ចង់ធ្វើការណាត់ជួបជាមួយនឹងសហការីផ្នែកលក់របស់យើងខ្ញុំអាចអញ្ជើញមកទីតាំងការិយាល័យលក់នៅក្នុងគម្រោង The Star Diamond ដែលស្ថិតនៅតាមបណ្ដោយផ្លូវ60ម៉ែត្រនេះបាន។